ជំរាបសួរពុកម៉ែបងប្អូនបាទមកជួបគ្នាទៀតហើយជាមួយសុជាតិឡើងនេះបាទបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe វីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទថ្ងៃនេះសុជាតិ Learning នឹងនាំអ្នកទាំងអស់គ្នាមកការប្រើប្រាស់មូលដ្ឋានដំបូងនៃការប្រើប្រាស់ Microsoft Word តើនៅក្នុង Microsoft Word របស់យើងមាន function អ្វីខ្លះដែលវាសំខាន់សម្រាប់ប្រើប្រាស់នៅក្នុងការធ្វើឯកសារសម្រាប់ការិយាល័យឬក៏ការងារមួយចំនួននៅក្នុង Office អញ្ចឹងនៅក្នុង Microsoft Word យើងដឹងហើយថាវាមាន function ដូចជា home ដូចជា insert ដូចជា layout ឬ draw ជាដើមតើអ្នកទាំងអស់គ្នាប្រើប្រាស់ function មួយចំនួនដើម្បីធ្វើកិច្ចការរបស់អ្នកយ៉ាងដូចម្តេចខ្លះតោះយើងកុំចាំយូរយើងចូលមើលនៅក្នុង computer យើងទាំងអស់គ្នាអូខេបាទឥឡូវនេះយើងមកលើ computer របស់យើងបាទអញ្ចឹងដើម្បីចូលទៅកម្មវិធី Word យើងអាចចូលទៅតាម icon នេះឬក៏នៅលើ desktop នេះឬក៏អ្នកនរគ្នាចូលទៅកាន់ពាក្យ search វិចថា Word វានឹងចេញកម្មវិធី Word មកបន្តមកអ្នកនរគ្នាបើកបាទបន្តមកចុចបើកមកអ្នកនរគ្នាឃើញថាមាន template ច្រើនហើយអ្នកនេះអាចជ្រើសរើសនៅនេះមាន more template ជាច្រើនដែលអ្នកនរគ្នាជ្រើសរើសអញ្ចឹងខ្ញុំចុចយក home ហើយខ្ញុំយក blank document បាទនេះជាចេញទាំង interface របស់ Microsoft Word អញ្ចឹង interface របស់ Microsoft Word ជាទូទៅគឺយ៉ាងដូចគ្នាសឹងតែទាំងអស់បាទអញ្ចឹងទី1ដែលអ្នកនរគ្នាត្រូវមើលនោះគឺ Word តើ Word នឹងមានអីខ្លះអញ្ចឹងអ្នកនរគ្នាមើល Word ទី1គឺមាន path copy path កន្លែងនេះគឺកន្លែងសេរីអក្សរ do font នៅកន្លែងនេះកន្លែងកណ្ដាលពណ៌អញ្ចឹងខ្ញុំធ្វើការសរសេរទីទៅហោ How are you okay say how are you everyone okay hello here is Suchit Learning yeah okay here is Suchit Learning បាទអញ្ចឹងកន្លែងនេះកន្លែងដែលយើង do font អ្នកនរគ្នាអាចចុច select ចឹងមកតើមកយើងធ្វើការ do font បាទហើយនេះមាន font ជាច្រើនដែលយើងចង់ do តាមចិត្តដែលយើងចង់បាទកន្លែងនេះគឺកន្លែងផ្ឡើងសធំតូចបាទហើយអាពីរនេះក៏ដូចគ្នាម្លងសដូចគ្នាតឡើងលេខនឹងតឡើងលេខអក្សរចុះលេខអក្សរដូចគ្នាចំណែកនេះគឺអក្សរដាមយើងចុចទៅវាអក្សរដាមអានេះចុចទៅវាអក្សរត្រេតដល់នេះគឺវាដាក់ឡាញបាទមានឡាញច្រើនទៀតកន្លែងនេះគឺអក្សរគូពីលើបាទកន្លែងនេះគឺសនកន្លែងនេះគឺស្វ័យគុណពេលយើងដាក់ធ្វើអក្សរផ្សេងនៅខាងលើដូចគណិតអញ្ចឹងកន្លែងនេះគឺកន្លែងនៃ platform អក្សរដែលយើងអាចធ្វើដាក់ទៅមានស្អាតវាមានចឹងហើយកន្លែងនេះគឺយើងដាក់ពណ៌ផ្ទៃជុំវិញអក្សរបាទហើយកន្លែងនេះគឺសម្រាប់ដាក់ពណ៌អក្សរគឺដាក់ពណ៌អក្សរមកបាទហើយកន្លែងនេះគឺសម្រាប់សរសេរអក្សរ lower case ហើយបាទសរសេរទៅធំទាំងអស់ឬតូចទាំងអស់ឬតូចខ្លះធំខ្លះចឹងទៅបាទនៅកន្លែងនេះគឺអ្នកនរគ្នាមើលកន្លែងនេះគឺសម្រាប់ដាក់លេខរៀងនេះបាទមានដាក់លេខរៀងលេខរ៉ូម៉ាំង ABC កន្លែងនេះដាក់ចំណុចមានចំណុចមានកែជាដើមឡើងឧទាហរណ៍ខ្ញុំសរសេរនៅក្នុង Twitter ខ្ញុំសរសេរCambodia Cambodia ខ្ញុំសរសេរ China អញ្ចឹងទៅខ្ញុំសរសេរ Japan អញ្ចឹងទៅបាទខ្ញុំសរសេរThailand អញ្ចឹងទៅបាទអញ្ចឹងអានេះគឺនេះយើង select មកដល់យើងដាក់ចំណុចបាទយើងអាចដាក់ T ដាក់សញ្ញាផ្សេងតាមចិត្តយើងចង់បាទនេះគឺដាក់លេខរៀងបាទអ្នកនរគ្នាដាក់លេខរៀងបាទ ABC អីបាទជ្រើសរើសតាមចិត្តបាទកន្លែងនេះក៏លេខរៀងដែរប៉ុន្តែចុច Tab បញ្ចូលបាទអ្នកនរគ្នាដាក់មកអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាតែចំណុចណាដែលប្រើទេfunction មួយចំនួនអត់ប្រើអត់សូវសំខាន់ខ្ញុំអត់បង្ហាញទេបាទអញ្ចឹងអានេះគឺសម្រាប់ឯកសារយើងនៅកណ្ដាលឬក៏នៅកញ្ឆ្វេងឬក៏នៅឆ្ដាំនៅកណ្ដាលឬនៅកញ្ឆ្វេងឬស្មើទាំងអស់អានេះដល់ពេលយើងបែកឯកសារពេញស្លឹកអញ្ចឹងទៅយើងយកអានេះឬក៏យើង
râm pina chạy dương râm cái đa lưu dùng bài để chia chẳng từ anh ấy map thưa ơi cùng liệt vì lời khảo dương thum rồi tu chừng môn nàng học như sợi sạ mơ hay là chạy mau này hình ảnh cùng liệt lời cho cao bạn anh ấy cứ map chặt bố là tây bóng tây lập bạnนี่คือสำหรับดะบรรทดจุงเป็นซอบ้าโบเดอบ้านนี่ซอสบ้านยังเอาที่จ้องซอสบ้านมันเนี่ยอะไรนี่ซอสยังเอาที่สลับนะบ้าคือการซอสมาบ้านซอสเทคบ้านบ้านนาคือ A B C นาคือเลยยังจะคือเคมาบ้านจังเวียซอสตัวใหญ่บรรท้ายบะซอสเขาเป็นซอส A ตัวเลย B C ตัวคอมจังเติมตามดับจังเติมនេះគឺជា header ទាំងអស់គ្នាមាន header 1 header 2មាននៅទីហ្នឹងគឺយើងដាក់ header ហើយហ្នឹង header មិនទីហោតែយើងសេមកយើងសេមកយើងសេអីចេះសេមកសេមកមិនដេចឹងទៅដេចឹងទៅអញ្ចឹងកន្លែងហ្នឹងយើងដាក់វាជា header 1យើងដាក់មកវាជា header 1header ហ្នឹងវាងាយស្រួលក្នុងថានៅពេលដែលយើងធ្វើឯកសារតទៀតទៅវាស្រួលដាក់ទៅទៀតទៅដាក់ header 1ដូចគ្នាដើម្បីយើងសេមកហ្នឹងគឺជា header 1ដូចគ្នាពេលណាគេចូលមកនឹងឲ្យចុច header 2នោះវានឹងចូលទៅក្នុង header 2នេះឃើញទេអញ្ចឹងអាហ្នឹងយើងអាចដាក់ header អញ្ចឹងវាងាយស្រួលក្នុងការធ្វើដែរដល់ពេលយើងធ្វើ content ទៅដាក់ជាបញ្ជី content ទៅវា load ឲ្យ auto តែម្ដងអាហ្នឹងហើយចំណែកនេះ find to advance or replace replace នេះអ្នកនរគ្នាអាច replace ទីហោថាខ្ញុំចង់ replace ហើយអ្នកនរគ្នាចង់ replace ទីហោថាក្នុងអត្ថបទយើងទៅមួយយើងខុសកន្លែងណាអញ្ចឹងយើងចង់ replace ទីហោថានេះ China យើងចង់ដូរទៅអីយើងដាក់ថា China អញ្ចឹងទៅ China អញ្ចឹងយើងចង់ replace ទៅដូរអីម្ដងថា replace ដោយ UK អញ្ចឹងទៅអ្នកនរគ្នាចុច UK and then យើងអាច replace តែមួយឬក៏យើងអាច replace នៅទាំងអស់នៅក្នុងតប័តយើងមកអញ្ចឹងយើង replace ចុច UK អញ្ចឹងវា replace នេះអូខេខ្ញុំបិទមកនេះឃើញអត់អញ្ចឹង replace UK អញ្ចឹងបើសិនជានៅក្នុងអត្ថបទមាន China ទាំងអស់អញ្ចឹងយើងខុសអញ្ចឹងយើងខុសយើងកែវា replace ទាំងអស់នៅក្នុងអត្ថបទយើងហ្នឹងឥឡូវយើងចប់មួយហើយយើងចូលទៅ insert insert កន្លែងនេះគឺ cover cover គឺសម្រាប់ធ្វើ cover សភៅខៅអីតម្លងនេះគឺយើងសម្រាប់បន្ថែមស្លឹកទៀតយើងបន្ថែមស្លឹកទៀតយើងបន្ថែមស្លឹកទៀតចំណុច page break នេះក៏ថែមស្លឹកទៀតដែរនេះយើងបន្ថែមស្លឹកមួយទៀតប៉ុន្តែវា load របស់យើងទៅតែម្ដងងាយស្រួលអញ្ចឹងកន្លែងនេះ table នៅក្នុង insert table នេះគឺសម្រាប់ដាក់តារាងដាក់តារាងជីបានយើង enter មួយសិនយើងដាក់តារាងតារាងរបស់យើងយើងចង់ធ្វើតារាងហើយយើងអាច insert ក៏បានតាមចិត្តអាច insert វាយបញ្ចូលក៏បានដែរអញ្ចឹងទៀតគឺនេះ picture គឺយើងអាចយកពី online ហើយនឹងមួយយកពី drive របស់យើងយកពីក្នុង drive យើងចង់យកភាពឲ្យយកមកដាក់អញ្ចឹងណាអ្នកនរគ្នាយកភាពដាក់អញ្ចឹងមកនេះគឺជារូបភាពហើយអញ្ចឹងខ្ញុំអត់ដាក់ទេអញ្ចឹងយើងចូលទៅ insert ឡើងទៀតអញ្ចឹងអានេះគឺ save យើងអាចយក save យកមកគូសបានច្រើន save មែនតើយកមកធ្វើគូសដើម្បីជួយជំនួយដល់ការងារយើងខ្ញុំបញ្យល់ញាប់ទៀតដោយសារវាអានេះឆាតឆាតនេះគឺសម្រាប់យើងធ្វើសង្ក្រាបចំណុចផ្សេងយើងអាចជ្រើសរើសមានច្រើនមានជា file ជា line ជា column អីមានច្រើនហ្នឹងយើងដាក់មកពេលយើងចង់ទិន្នន័យហើយយើងដាក់ឆាតហ្នឹងមកនេះជាផ្ទាំង work art ផ្សេងដែលអ្នកនរគ្នាអាចយកមកសេជាលក្ខណៈឈ្មោះអញ្ចឹងណាយើងចុច OK មកនេះឃើញទេយើងចុចឈ្មោះអញ្ចឹងយើងវាយឈ្មោះជាតារាងជាអីចឹងមកឋានានុក្រមអញ្ចឹងមកអាហ្នឹងអញ្ចឹងខ្ញុំអត់ដាក់ទេខ្ញុំលុបចោលតែជាទីហោinsert ទៅទៀតមកដល់នេះអត់មានអីត្រូវប្រើទេមិននេះក៏អត់ត្រូវប្រើដែរ comment នេះគ្រាន់តែយើងចង់ comment កន្លែងណាមួយទេយើងដាក់ cursor ហ្នឹងទៅយើង comment ទៅចំពោះនេះ head folder head folder គឺដាក់បាល់ទំព័របាល់ទំព័រនៃឯកសារយើង footer នេះគឺដាក់ជើងទំព័រជើងទំព័រយើងជើងទំព័រឯកសារយើង
อันนี้ text box ឬក៏អានេះមួយទៀតគឺ number page អ្នកនរគ្នាដាក់ number នៅពីណាពីក្រោមពីលើអីតាមចិត្តដែលយើងចង់បានអានេះ work អាចអ្នកនរគ្នាអាចឆ្នៃអក្សរទីហោថាដូចអ្នកនរគ្នាចាំអក្សរអីចឹងបាទអ្នកនរគ្នាជ្រើសមួយមកនេះគឺ work អាចនឹងមកបាទយកអក្សរមួយមកទៅមកយើងធ្វើការកែមកបាទសិនមកបាទសិនមក please subscribe cho bạn subscribe mà please subscribe my channel okay subscribe cho những ai tô ban những ai thương sẵn bán ở clipបាទខ្ញុំតទៅទៀតបាទយើងអាចមើលនៅក្នុងនេះមានច្រើនទៀតបាទនៅក្នុងនេះយើងមាន education យើងអាចដាក់កំណត់បាននៅក្នុង Word របស់យើងអាចវាយបានតាមហ្នឹងហើយនឹង symbol យើងអាចមាន symbol ផ្សេងៗនៅទីនេះចុច more មកមានច្រើនម៉ាត់នេះឃើញអត់ច្រើនមែនតើយើងអាចយកមកដាក់បាទអញ្ចឹងអស់ហើយនៅក្នុង insert យើងទៅមើលត្រគឺវាសម្រាប់យកមកគូសទេបាទអត់មានអីច្រើនទេយើងចូលមក design គឺជាការ design អក្សររបស់យើងបាទឲ្យវាមានភាពស្អាតជាងមុនមិនចឹងទៅបាទចំណងជើងពណ៌អីចឹងទៅដូរតាមនឹងបាទហើយកន្លែងនេះ color យើងអាចដូរ color យើងអាចដូរ font អក្សររបស់យើងចឹងទៅបាទកន្លែងនេះ watermark អ្នកនរគ្នាចង់ដាក់ watermark មានន័យថាយើងអាចដាក់ឲ្យវារត់នៅពីក្រោយចឹងទីហោខ្ញុំដាក់ជាឃើញអត់អញ្ចឹងអានេះគេហៅ watermark យើងដាក់ឈ្មោះយើងមកចង់កែឈ្មោះមិនយើងមកយើងដាក់ថានេះrồi custom watermark ចុចមកកន្លែងនេះយើងកែឈ្មោះជាមុនបាទដាក់មកថាសុជាតិ learning យ៉ាងមកបាទដល់មកយើង press OK មកបាទនោះវានឹងដូរបាទយើងអាចដូរពណ៌ពីបាននៅក្នុងនឹងបាទយើងចូល custom មកយើងធ្វើការដូរពណ៌ពីមកទៅពណ៌ដែលយើងចង់ហើយខ្ញុំអត់ដាក់ទេបាទកន្លែងនេះគឺពណ៌បាទពណ៌ទំព័រយើងចង់ដាក់ពណ៌អីក៏បាននេះកន្លែងហ្នឹងគេហៅ page border យើងដូរពណ៌វាចឹងទៅបាទកន្លែងនេះគឺ page color បាទសុំទោសអានេះ page border នេះគឺសម្រាប់ដាក់ស្ទាត់ជំវិញអត្ថបទយើងចឹងនេះឃើញអត់ចឹងយើងអត់ដាក់ទេបាទយើងដឹងជាមូលដ្ឋាននៃការប្រើប្រាស់ដូចនោះអូខេចូលទៅដល់មួយទៀតគឺ layout បាទ layout អ្នកមើលអ្នកនរគ្នាមើលសំខាន់ណាស់ layout គឺជាការរៀបចំរឹបទំព័រដើម្បីឲ្យយើងធ្វើឯកសារអញ្ចឹងណាជាហោថាកន្លែងនេះគឺ margin យើងត្រូវរៀបចំ margin បែបណានេះ margin ខាងនេះប្រាប់ក្នុងការសេអត្ថបទរបស់យើងបាទហើយនេះគឺយើងរៀបចំដាក់ក្រាស់ផ្ដេកឬក៏ឈរយើងដាក់ផ្ដេកឬក៏ឈរតាមហ្នឹងអញ្ចឹងណា portrait នេះឈរ landscape នេះផ្ដេកបាទអញ្ចឹងក្រាស់យើងចង់ធ្វើផ្ដេកឬក៏ឈរនេះគឺសាយជាទូទៅគឺដាក់ A4 បាទហើយនឹងសាយក្រាស់របស់យើងណាតែ A4 មកធ្វើកិច្ចការទូទៅយើងថ្ងៃហ្នឹងចំណែកអានេះកលឹមគឺសម្រាប់បែងចែកជួយឈរបែងចែកជួយឈរយើងជាប្រមាណកន្លងអញ្ចឹងទៅ page break នេះគឺសម្រាប់ break page នេះណាឲ្យដាច់ពីគ្នាអ្នកនរគ្នាបាទតំណាបាត់នេះយើងចុចចូលវាដាច់ page មួយទៀតដាច់ page មួយទៀតអត់ជាប់ទៅត្រង់ page លើទេហ្នឹងគេហៅ break page ចុចមកវាមាន page break column next page ដាច់មាននឹងអ្នកនរគ្នាណាអត់ត្រូវផានខ្ញុំអត់ប្រាប់ទេបាទអានេះមិនអត់មានអីទេបាទអត់មានអីទេបាទអញ្ចឹងយើងសំខាន់គឺចូលមកប្រើប្រាស់ឯកសារដំបូងគឺយើងមកសេរីកន្លែងហ្នឹងពេលយើងមកធ្វើឯកសារយើងមកសេរី margin ហើយអស់នេះយើងអាចចូលឡើង page setup នេះមកបាទនេះឡើងកន្ទុយ page setup មកយើងអាចសេរី margin ហើយទៅមក paper អីហ្នឹងទាំងអស់ហើយមក margin វិញប្រហែលសង់ទីម៉ែត្រលើប្រហែលក្រោមប្រហែល landscape paper យកប្រភេទกระดาษអី A4 អញ្ចឹងទៅមកទៅអូខេអញ្ចឹងទៅអញ្ចឹងវានឹងបានកិច្ចនៃកិច្ចការយើងហើយបាទ reference យើងចូល reference បាទ reference អត់មានអីទេអានេះ content នេះទៅពេលដែលយើងវាយដាក់ head 1 head 2យើងដាក់ content មកវា load មកដល់នេះឃើញនេះ content យើងមិន DG DJJ ឃើញអញ្ចឹងអានេះនៅពេលដែលយើងដាក់ heading 1 heading 2ពេលយើងដាក់ content ហ្នឹងមកវា load មក auto មកអញ្ចឹងអ្នកទាំងអស់គ្នាបាទខ្ញុំអត់ដាក់ទេនេះជាទីហោអ្នកទាំងអស់គ្នាយល់បាទកន្លែងនេះអត់អីទេអត់មានអីត្រូវប្រើទេបាទខ្ញុំដុំនេះអត់សូវមានប្រើច្រើនទេបាទមានសូវមានប្រើទេមើល mail បាទ mail នេះក៏យើងនឹងធ្វើវីដេអូក្រោយទៀតបង្ហាញពីអស់ហ្នឹងបាទទៅមើល review បាទ review អ្នកនរគ្នាមើលមាន spelling grammar នេះតែយើង spelling grammar បាទទីហោខ្ញុំវាយចឹងណាអ្នកនរគ្នាទីហោខ្ញុំវាយមាន term មកខ្ញុំដាក់ថា
how is you going today ចឹងមិនអ្នកនរនេះបាទអ្នកនរនេះមើលខុស grammar បាទអ្នកនរនេះអត់ដឹងអ្នកនេះ select មកអ្នក spelling grammar អ្នក spell OK មកបាទវានឹង suggest ឲ្យយើងបាទ hello is បាទទៅទៀតនេះអត់មានអីត្រូវប្រើច្រើនទេបាទ common language អីនេះបាទនេះគឺ take compare document នេះស្ងាអូខេកន្លែងនេះ view នេះអត់អីទេក៏អត់មានអី so far ដែរគឺយើងបើក line យើងអាចបើក navigation pane បាទអីទេកន្លែងនេះយើង view page យើងយក multiple page អីចឹងទៅបាទអីទេកន្លែងហ្នឹងមិនសូវប្រើប្រហែលទេបាទ view បាទអញ្ចឹងនៅក្នុង Word របស់យើងគឺមាន function ប៉ុណ្ណឹងទីមួយគឺ file insert draw design អញ្ចឹងមួយសំខាន់អ្នកនរគ្នាបើកមកគឺអ្នកនរគ្នាត្រូវចូលក្នុង layout រៀបចំឯកសារយើងឲ្យអស់ហ្នឹងនៅពេលដែលយើងធ្វើកិច្ចការជាមួយ Word បាទនៅវាមានអញ្ចឹងអ្នកនរគ្នាធ្វើឲ្យអ្នកមានចូលទៅក្នុង file អ្នកយក save ចេញមកបាទយើងអាច save ឯកសារយើងចេញមកដោយនិយាយបាទយើងចុច save មកបាទចុច save យើងជ្រើសរើសត្រាយើងមកជ្រើសរើសខ្លាញ់យើងទុកមកហើយចាំឲ្យយើងទុកមកបាទ save ឯកសាររបស់យើងមកបាទអញ្ចឹងវីដេអូយើងមានតែប៉ុណ្ណឹងមូលដ្ឋានគ្រឹះនៃការប្រើប្រាស់ដំបូងនៃប្រើប្រាស់ Microsoft Word អញ្ចឹងខ្ញុំសូមលើកឡើងទៀត Microsoft Word គឺមាន function មួយចំនួនអ្នកនរគ្នានឹងឃើញនៅក្នុងទីហ្នឹងបាទគឺមាន home មាន insert អស់ហ្នឹងតែអ្វីដែលសំខាន់ប្រើច្រើននោះគឺនៅក្នុង home គឺមាននេះទាំងអស់នេះបាទនៅក្នុង home មួយទៀតគឺមាននៃ format enter នេះមួយទៀតអ្នកនរគ្នាទីហៅថាអ្នកនរគ្នាអានេះមានពណ៌អញ្ចឹងអ្នកគ្នាមានពណ៌អញ្ចឹងណាមានពណ៌អញ្ចឹងយើងចង់ច្រឡំពណ៌ហ្នឹងមកក្នុងនេះអញ្ចឹងយើងដាក់ cursor នឹងមកយើងចុច format painter បន្ទាប់មកយើងយកមក highlight ហ្នឹងវាដូរពណ៌អញ្ចឹងដែរឃើញអត់អ្នកនរគ្នាអញ្ចឹងវា highlight ដូចគ្នាហ្នឹងគេហៅថា format painter format ពណ៌គាត់យកពណ៌យកទំហំអីមកដូចគ្នាហ្នឹងគេហៅ format painter អញ្ចឹងវិលត្រឡប់មកវិញនៅក្នុង Microsoft Word អ្វីដែលសំខាន់គឺ home insert ហើយនឹង layout នេះគឺប្រើជាប្រចាំបាទមិនអាចអត់បានទេគឺចូលមុនវងអ្នកនរគ្នាបើមកឃើញក្រាស់សអ្នកនរគ្នាទៅចូលទៅក្នុង layout ហើយធ្វើការរៀបចំក្រាស់អ្នកនរគ្នានៅក្នុង page setup នេះក្រាស់អ្នកនរគ្នារៀបចំឲ្យអស់មកចាំមកមុនអ្នកនរគ្នាមុននឹងអ្នកនរគ្នាធ្វើកិច្ចការរបស់យើងអញ្ចឹងពេលយើងធ្វើឲ្យអស់យើងត្រូវធ្វើការ save ឬក៏អ្នកនរគ្នាចូលមក save យកតែម្ដងគឺចុចពាក្យ save as save ឈ្មោះរបស់យើងទុកឲ្យហើយទៅកន្លែងនេះគឺម្រាមចំរឹមកដាលចំរឹមក្នុងសងខាងចំរឹមឆ្វេងចំរឹមស្ដាំអញ្ចឹងណាកន្លែងនោះបាទជំរាបសួរអ្នកទាំងអស់គ្នាតើបន្ទាប់ពីបញ្ចប់នៃការប្រើប្រាស់ Microsoft Word នៅ function មួយចំនួនដែលវាសំខាន់សម្រាប់ធ្វើឯកសាររបស់អស់លោកអ្នករួចតើលោកអ្នកអាចចេះប្រើប្រាស់វាបានដែរឬទេបាទអ្នកនរគ្នាចេះបានប៉ុន្មានភាគរយដែរបើសិនជាអ្នកនរគ្នាមិនទាន់យល់នៅចំណុចណាឬក៏ខ្ញុំបញ្យល់លឿនពេកសូមបងប្អូនទាំងអស់គ្នាធ្វើការចុចមើលម្ដងទៀតបាទសូមអរគុណ